បងប្អូនចូលមកផ្នែកនៅខាងក្រោមគឺគឺចុះមកដល់ខាងផ្នែកខាងក្រោមតែម្ដងបងប្អូនហើយមកដល់នេះគឺមានពួកគាត់មានឧបករណ៍បាទឧបករណ៍ភ្លេងខ្មែរគឺមានគ្រប់ភ្លេងទាំងអស់គឺគឺមានឧបករណ៍ទាំងអស់មិនថារនាតមិនថាស្គរមិនថាខឹមប៉ីត្រូចំទាំងចប៉ីដងវែងទៀតបងប្អូនមានទាំងអស់បងប្អូនណាបាទហើយនៅផ្នែកខាងក្រោមនេះគឺជាកន្លែងមួយដែលខាងសំអាងគាត់មកតុបតែងខ្លួនគឺមានបន្ទប់របស់គាត់បាទនៅបន្ទប់ខាងនេះគឺមានឈុតបុរាណមិនថាឈុតកូនក្រមុំកូនកន្លះគឺមានទាំងអស់បងប្អូនបាទគឺមានគ្រប់ទម្រង់ហើយការរៀបចំរបស់គាត់គឺស្អាតហើយចូលមកដល់ទៅជាក់មែនតើបងប្អូនបាទបាទនៅផ្នែកខាងនេះវិញគឺបងប្អូនបានសន្លឹងមកហើយគឺមានឃើញទូកជាទូកបែបបុរាណបងប្អូនទូកនេះគឺគាត់សម្រាប់ថតនៅកន្លែងជា pre wedding បងប្អូនណាថត pre wedding កូនកន្លោះកូនក្រមុំអង្គុយលេងឬក៏បងប្អូនថតជាលក្ខណៈឈុតបុរាណអីហ្នឹងហើយចង់ជិះទូកនេះបានបងប្អូនណាបាទគឺមានគ្រប់ទម្រង់គ្រប់បែបបទតែម្ដងគឺមានគ្រប់កន្លែងហើយបន្ទប់ទាំងនេះគឺជាកន្លែង studio ក្នុងការថតរូបជាលក្ខណៈ studio បងប្អូននេះក្នុងបន្ទប់នេះបាទគឺមានភ្លើងមានដាក់អីមួយសេតក្នុងហ្នឹងតែម្ដងបងប្អូនមានមានគ្រប់និយាយទៅសឹងថាមិនចូលមកដល់កន្លែងនេះហើយគឺថាគ្រប់ទម្រង់តែម្ដងបងប្អូនបាទមានទាំងកន្លែងថតមានទាំងបន្ទប់ studio ឧបករណ៍ភ្លេងខ្មែរមានទាំងកន្លែងថតឈុតបុរាណមិនថាបងប្អូនថតរឿងខ្នាតខ្លីខ្នាតវែងបាទថតឈុតអឺអាពាហ៍ពិពាហ៍អីផ្សេងៗគឺមានគ្រប់ទម្រង់តែម្ដងបងប្អូនបាទហើយចង់ដឹងថាមានអីខ្លះបងប្អូនអាចទៅទស្សនាកន្លែងផ្សេងជាមួយនឹងខ្ញុំបាទទៀតបាទ តែបើអត់ទេគាត់លេងតលគាត់គាត់ថាអី អស់ចិត្តរៀងខ្លួន ដូចចាដូចថាអីដូចឲ្យម្ចាស់ផ្ទះគេនៅយូរម៉ែឬក៏ឲ្យក្រុមការគេគេនៅយូរម៉ែតោះពួកយើងទៅឲ្យចាំថ្ងៃក្រោយយើងមកទៀត OK អញ្ចឹងបានខាងក្រុមការងារខាងភូមិគ្រឹះកោះស្នេហ៍នេះបានបិទទ្វារ អូ ចា៎ ល្អមែនតើបាទអញ្ចឹងក៏អរគុណបងស្រីបាទអរគុណ ចា៎ មែនតើសម្រាប់ព័ត៌មានដែលបងប្អូនបានដឹងហើយមុននឹងទៅហ្នឹងគឺគាត់រៀបរាប់អស់មែនតើចុះថាជូនដើរមើលជុំវិញនឹងទៀតជាចុងក្រោយបងបើមានបងប្អូនណាយើងចង់មកទស្សនាបងបងមានពាក្យពេចន៍អីចង់ផ្ដែផ្ដាំទៅដល់ពួកគាត់ទេ ការពិតទៅខ្ញុំជាអ្នកមើលការខុសត្រូវនៅក្នុងភូមិគ្រឹះកោះស្នេហ៍នេះរមណីយដ្ឋានភូមិគ្រឹះកោះស្នេហ៍គឺខ្ញុំគ្រាន់តែចង់សំណូមពរឲ្យខាងបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលមិនថានៅជិតមិនថានៅឆ្ងាយអាចអញ្ជើញមកទស្សនា បាទ កំសាន្តបាននៅទីនេះគឺនៅក្នុងភូមិតនួន បាទ សង្កាត់កំបូល ខណ្ឌកំបូល ខណ្ឌកំបូលចានៅក្នុងរាជធានីភ្នំពេញគ្រាន់តែវាជាយក្រុងចា បាទទីក្រុង ចាហ្នឹងហើយ អរគុណ មានន័យ បងស្រី ផ្លូវធ្វើ អរគុណ ដំណើរ ច្រើន ក៏ល្អអត់អត់បញ្ហាអីទេចា បាទ និយាយរួម បាទ គឺគេហៅថាសុវត្ថិភាពអត់បញ្ហា បាទ ទេចានិយាយរួមគឺ អរគុណចា៎ ក្នុងទីកន្លែងកំសាន្តនេះគឺមានរបងព័ទ្ធជុំវិញអីស្រួលបួលត្រឹមត្រូវមិនភ័យខ្លាចហានិភ័យทั้งអឺ ចូលមកឲ្យបាត់របស់របរ ចាអត់ទេ បងណា ចាអត់ដែលទេតាំងពីបើកមកអត់ដែលមានភ្ញៀវបាត់អីសំបីតាមិនថាតូចមិនថាធំទេសំបីតាភ្ញៀវភ្លេច របស់ ក៏ ឯង អត់ដែលថា យើងទុកឲ្យគាត់ ក្រុមការងារនៅទីនេះយកទេអត់ទេដោយសារ អូ កន្លែងនេះមានកាមេរ៉ាគ្រប់ច្រក អូ ចា បាទបាទបាទ មានកាមេរ៉ាគ្រប់កន្លែងអញ្ចឹងអឺចង់និយាយប្រាប់ថាសុវត្ថិភាព សុវត្ថិភាព សឹងតែ100%ចា បាទបងបាទ ធ្វើឲ្យភ្ញៀវមានភាពកក់ក្ដៅ បាទ ចា បងស្រី គ្រាន់តែខ្ញុំសូមជម្រាបមួយថានៅពេលដែលបងប្អូនភ្ញៀវគាត់ចង់ចូលមកលេងកម្សាន្តមានន័យថាខាងខ្ញុំឆាតម្នាក់សម្រាប់មនុស្សធំ5000រៀលប៉ុន្តែនៅពេលដែលគាត់យកសម្បុតនឹងទៅផ្លាស់ប្ដូរនៅពេលដែលគាត់ហូបអាហារគឺខាងខ្ញុំគេហៅថាកាត់ឲ្យគាត់វិញឬមួយក៏គាត់មកអត់ មាន ហូបទេ ចឹងទៀត ចាឬក៏អត់មកចូលអង្គុយហូបអាហារទេ តែគាត់មកក្រងในឈុតបុរាណខាងខ្ញុំក៏កាត់ជូនឲ្យគាត់វិញដូចគ្នា អូ ចា ពិសេសមែនតើបងប្អូនហើយបាទ ដូចសឹងថាចូលមក free អញ្ចឹង ចូលមក free ទៅហើយបើ ចា និយាយឲ្យចំទៅគឺ free តែម្ដង ចាអញ្ចឹងខ្ញុំសូមនិយាយពីចំណុចហ្នឹង បាទ បើសិនជាគាត់ហូបមានន័យថាកាត់កងជូនវិញប្រសិនបើគាត់ក្រងនៅឈុតបុរាណហើយឈុតបុរាណនេះគឺក៏មានចាប់ពីតម្លៃពី10ដុល្លារដល់40ដុល្លារចាគ្រាន់តែថា10ដុល្លារខាងខ្ញុំអឺ make up អីតិចតួចតិចតួចជូនទេចា បាទបង តែបើឲ្យមកស្អាតវា5ដុល្លារឬក៏10ដុល្លារបន្ថែម បាទបង ចាតែបើសិនជាតម្លៃ30ឬក៏ទៅ40ដុល្លារនេះគឺគេបូករួមក្នុងនឹងឲ្យស្រេចដូចជានេះគឺជាឈុតអប្សរា អូ ចាឈុតអប្សរាតែម្ដងចាមានន័យថាគេ make up ឲ្យស្អាតហើយរៀបចំឲ្យមកស្អាតហ្នឹងដូចជាឈុតកូនក្រមុំក៏ដោយក៏គេរៀបចំឲ្យមកស្អាតដូចគ្នាចា បាទបង ចាតម្លៃ បាទ 35ទៅ40នឹងឯងក្នុងម្នាក់ អរ ចា គុណនៅក្នុងភូមិគ្រឹះនេះជាលក្ខណៈ page ផ្សព្វផ្សាយទេ ការពិតមាន ជម្រាប ក្នុង បងប្អូន page ហ្នឹង គឺដាក់ថាដាក់ថាភូមិគ្រឹះកោះស្នេហ៍ចាហើយ TikTok ក៏ដាក់ដែរថាភូមិគ្រឹះកោះស្នេហ៍ដែរ បាទ រីឯ Google Map ដែលថាត្រូវមករកទីតាំងកន្លែងនេះក៏ដាក់ថាភូមិគ្រឹះកោះស្នេហ៍ដែរនៅពេលដែលវាយចូលទៅក្នុងGoogle Map ហ្នឹងដាក់ថាភូមិគ្រឹះកោះស្នេហ៍ទៅវានឹងលោតចេញឲ្យ បាទបើសិនជាមានបងប្អូនណាតាក់ទងមកបងបងស្រីអាចជម្រាបជូនទៅលេខទូរស័ព្ទដល់ពួកគាត់ ប្រសិនបើបងប្អូនគាត់ចង់ដឹងពីព័ត៌មានទីនេះឲ្យកាន់តែច្បាស់អាច Telegram មកលេខខ្ញុំផ្ទាល់បាន ចាខ្ញុំអ្នកមើលខុសត្រូវនៅទីនេះគឺលេខដែលខ្ញុំប្រើកាន់ផ្ទាល់គឺលេខ086 33 88 88ចា បាទអរគុណច្រើន ចា បងស្រី អរគុណ សម្រាប់ ចា ព័ត៌មាននេះគាត់ថាច្បាស់មែនតើបងប្អូនហើយគាត់ថាបើសិនជាបងប្អូនរៀងសពេចស្ពិលត្រង់ចំណុចណាបងប្អូនអាចអញ្ជើញមកផ្ទាល់ ចា តែម្ដងជួបជាមួយនឹងបងស្រីបាទ និយាយរួមមួយម៉ាត់ថាធានាថាបើមិនស្អាតមិនយកលុយ មិនយក 5000រៀលហ្នឹង លុយទេ សិតតែពេលគាត់មកថាអូអត់ស្អាតប៉ុន្តែខ្ញុំជឿថាស្អាតមិនបានខ្ញុំនិយាយចឹងដោយសារអឺភៀវមក100នាក់គាត់សរសើរតែ100នាក់ថាស្អាតចា ទាំងខ្ញុំបូកទាំងខ្ញុំ101នាក់ អានេះខ្ញុំខ្ញុំហ៊ានសន្យាថាស្អាត បាទបងបាទ បើសិនជាគាត់ថាអត់ស្អាតនោះគឺអត់ដឹងថាម៉េចទេខ្ញុំអត់ដឹងដែរ បាទអរគុណ តែបើសិនបើ ណាស់ ខ្ញុំដឹង បងស្រី ថាភ្ញៀវថា100នាក់គាត់ថាស្អាតទាំង100នាក់ហើយ បូកទាំងខ្ញុំមួយទី101នាក់ ចាដល់ពេលអញ្ចឹងមានន័យថាដល់ពេលគាត់និយាយថាអត់ស្អាតខ្ញុំអត់ដឹងដែរ មិនដឹងថាភ្នែកគាត់មើលឃើញ កែ ផ្នែកណា លើសម្បា មួយ អញ្ចឹងណា បាទភ្នែកគាត់ផ្នែកខាងណាមើលឃើញថាអត់ស្អាតហ្នឹងអត់ ចា ដឹងទេគាត់ថាគាត់ចូលមកទាំងខ្ញុំរួមទាំងបងអ្នកថតគាត់ចូលមកគឺកន្លែងគាត់នេះស្អាត បាននិយាយចំទៅ ការរៀបចំគាត់ស្អាតមែនតើ និយាយចំទៅសឹងតែថាមិនទាន់រៀបរយគេហៅថាបរិស្ថានមិនទាន់ 100% រៀបចំឲ្យ100%ផងគឺភ្ញៀវថាស្អាតប៉ុណ្ណេះហើយ បាទ ចុះទម្រាំនៅយើងរៀបចំឲ្យបាន100%នៅចុងឆ្នាំ2025នេះ អូ នឹងស្អាត បាទ 100%អញ្ចឹងតើកាន់ស្អាតប៉ុណ្ណាទៀត បាទ ចា៎ បងបងប្អូនហើយចូលមកដល់ទីធ្លាទាំងទីធ្លាទាំងការរចនាមើលទៅគឺថាខ្ញុំចូលមកគឺថាប្លែកប្លែកស្អាតមែនទែនមានទាំងអាងទឹកមានទាំងកន្លែងថតរូបបើទៅផ្នែកខាងនោះមានសបោកដល់កញ្ចុះ ចា អង្គុយលេង អង្គុយលេង បងស្រី ចា បានជម្រាបជូន អត់មាន ខាងដើម គិតលុយ មិនអញ្ចឹង ទេ គឺអត់មានគិតលុយទេអាចមក ចា ហូបបាយនៅពេលថ្ងៃ អាហារ សម្រាប់ ថ្ងៃត្រង់ពេលល្ងាច បាទ ពេលអីបាន អាហារថ្ងៃ ចា ត្រង់ពេលល្ងាចយើងអាចបន្តអង្គុយ ចា លេងដល់យប់បន្តិចក៏អត់អីដែរ ហើយតម្លៃសមរម្យចា ហើយ អត់ថ្លៃ វិញ ទេចា គឺសមរម្យអាចទទួលយកបាន ដូចទឹកអី បងណា មកដប1000រៀលអីចឹងទៅទឹកក្រូចទឹក តម្លៃនេះទូទៅ ចាធ បង ម្មតាដូចប្រហែល ទូទៅហ៎បាទ 2000នៃប្រហែលនេះទឹកក្រូចអីហ្នឹងចា បាទបង អាហ្នឹងចានេះខ្ញុំខ្ញុំមិនសូវដឹងដែរណាគ្រឿងខាងអីគេលក់ហ្នឹងប៉ុន្តែគ្រាន់ថា បាទបាទ គ្រាន់តែខ្ញុំដឹងថាភ្ញៀវគាត់និយាយថាតម្លៃសមរម្យចា សមរម្យបង ជាពិសេសកន្លែងកញ្ចុះអង្គុយលេងអីហ្នឹងស្អាតហើយមានរឹងអីគេងលេងគេងអីហ្នឹងក៏អត់មានគិតលុយនិយាយមកថាស្អាតហើយអត់គិតលុយទៀតចា ពិសេសមែនតើបងប្អូនហើយ ចឹងអរគុណច្រើនបងស្រី ចាអរគុណច្រើន សូម ចា បងប៉ុណ្ណឹងបាទបើសិនជាមានពាក្យពេចន៍លើសលួសត្រង់ចំណុចដល់ប្រការណាមួយក៏សូមខន្តីអភ័យទោសហើយបើសិនជាបងប្អូនចង់មកលេងបងប្អូនអាចចាំខ្ញុំដាក់ link Google Map ជូនបងប្អូននៅក្នុងក្រោម description របស់ខ្ញុំបាទអញ្ចឹងក៏សូមអរគុណបងស្រីច្រើនសម្រាប់ព័ត៌មាននេះ ចាអរគុណ បាទបាទអរគុណ ហើយមួយ ច្រើន ទៀតខ្ញុំ បាទ ក៏សូម ចង់បានអីបន្ថែ ចា មទៀត ខ្ញុំ បាទ សូមបន្ថែមបន្តិចចាចុងក្រោយនេះគឺខ្ញុំអ្នកមើលខុសត្រូវនៅភូមិគ្រឹះកោះស្នេហ៍នេះប្រសិនបើនាងខ្ញុំចាសុផាតមានការនិយាយឬក៏ណែនាំមិនគួរគប្បីកន្លែងណាខុសឆ្គងកន្លែងណាក៏សូមខន្តីអភ័យទោសឲ្យនាងខ្ញុំផងចាព្រោះខ្ញុំអត់ទៅចេះនិយាយទេ ខ្ញុំអត់ចេះនិយាយនិយាយខ្លាំងប៉ុណ្ណេះហើយ អត់ទេខ្ញុំអត់ បាទ អត់ជំនាញនិយាយ បាទអរគុណអរគុណ ចឹង ច្រើនបងស្រី ខ្ញុំសូមអធ្យាស្រ័យចា សម្រាប់ការណែ គ្រប់យ៉ាង នាំក៏ដូចជាផ្ដល់ព័ត៌មានដល់ខ្ញុំបាទអញ្ចឹងក៏សូមអរគុណទាំងអស់គ្នាដែលបានទស្សនានៅវីដេអូនេះបើសិនជាមានកំហុសខុសឆ្គងត្រង់ចំណុចណាមួយក៏សូមអធ្យាស្រ័យដល់ខ្ញុំបាទជាមួយនឹងបងស្រីផង ចា អញ្ចឹងវីដេអូនេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ សូមអរគុណចាអរគុណ